មកដល់កន្លែងការឋាននៅខ្លងស្វីជ័យនេះលោកអាចជួយជម្រាបបន្តិចថាតើក្រុមការងាររបស់លោកចំពោះតែរៀបចំយ៉ាងខ្លះដើម្បីការងារនៅបរិញ្ញាឋាននៅទីនេះចំពោះសកម្មភាពដែលយើងបានឃើញនៅមុខនេះគឺជាកិច្ចការកម្ដាយស្រែជ្រាវកិច្ចការកម្ដាយស្រែជ្រាវហើយជាកិច្ចការមួយដែលធ្វើឡើងដើម្បីភ្ជាប់ទៅនឹងគម្រោងនៃការជួសជុលលើកតម្លៃបដិមាទាញព្រាត់នេះណានៅលើផ្លូវចូលខ្លងទ្វីជ័យនៃក្រុងកោះធំហ្នឹងគឺគម្រោងធំគឺអាជ្ញាធរជាតិអប្សរាយមានគម្រោងជួសជុលលើកតម្លៃយើងឃើញបដិមាទាញព្រាត់ហ្នឹងឃើញបាត់ប្រកេះស្អត់មានណាពីដើមមិញមានតែអញ្ចឹងទៅតាមការសិក្សាស្រាវជ្រាវទៅលើឯកសារហ្នឹងគាត់ឃើញមានប្រកេះរបស់បរិមាណនឹងច្រើនដែរគួរសមដែរណាប្រហែលជា 50-60% ដែរដែលរកឃើញកន្លែងខ្លះຕົកនៅអភិរក្សអង្គររូបខ្លះຕົកនៅស្រមទីអង្គរណាហើយមួយចំនួនទៀតនៅក្រៅប្រទេសបាទអញ្ចឹងគាត់បានរកឃើញអញ្ចឹងហើយបានជាមានគំនិតមួយគេចង់លើកតម្លៃផ្លូវចូលខ្លងទ្វីជ័យហ្នឹងឲ្យវាមានភាពល្អប្រសើរឡើងវិញបាទហ្នឹងជាគម្រោងធំការងារខ្ញុំនេះខ្ញុំនៅក្នុងផ្នែកកិច្ចការស្រាវជ្រាវបរាណជាដើម្បីបង្ក្រប់ឯកសារសម្រាប់ធ្វើឯកសារជួសជុលណាប៉ុន្តែគម្រោងរបស់ការលើកតម្លៃជួសជុលហ្នឹងគឺថាគេចាប់ផ្ដើមធ្វើយូរដែរហើយណាមានក្រុមការងារខាងជាពិសេសខាងក្រុមហានិភ័យប្រាសាទហ្នឹងដែលស្ថិតនៅក្នុងនាយកដ្ឋានអភិរក្សប្រាសាទនិងបរាណជាហ្នឹងគេបានធ្វើការសិក្សាហ្នឹងយូរយារមកហើយបាទគេមានឯកសារច្រើនហើយចំណែកឯក្រុមការងារបរាណជាខ្ញុំទៅចាប់ផ្ដើមបានប្រហែលជា2អាទិត្យទេបាទដើម្បីយកតិន្នន័យទៅបង្ក្រប់ចូលទៅក្នុងឯកសារធំព្រោះយើងដឹងហើយថាគម្រោងជួសជុលមួយមួយវាត្រូវឆ្លងកាត់បាទការដាក់បង្ហាញពីបច្ចេកទេសណាពីជំងឺនៃបញ្ហានៃរចនាសម្ព័ន្ធហ្នឹងរបស់សំណង់បុរាណហ្នឹងហើយនឹងស្នើជាបច្ចេកទេសដើម្បីជជែកគ្នាជាមួយនឹងគណៈកម្មការ ICC ណាមុនឈានដល់ការជួសជុលអញ្ចឹងយើងត្រូវប្រមូលធ្វើឯកសារឲ្យពេញលេញបាទអញ្ចឹងគម្រោងខ្ញុំនេះជាផ្នែកមួយបង្ក្រប់ឲ្យគម្រោងជួសជុលហ្នឹងបាទគម្រោងខ្ញុំនេះមិនមែនស្រាវជ្រាវរកប្រកេះទេមែនតើការជួសជុលដូចខ្ញុំបានជម្រាបការជួសជុលលើកតម្លៃនៃផ្លូវចូលហ្នឹងដែលមានជាពិសេសគឺគេផ្ដោតទៅលើទាញព្រាត់នេះមានទេវតាមកជាហៀង54យៈ54ហ្នឹងណាទាញព្រាត់យើងឃើញមានបាត់ប្រកេះស្ទើរទាំងអស់ណានៅសល់តិចតួចមែនតើមកទៅដោយសារយើងដឹងហើយយើងថារូបមួយចំនួននៅអភិរក្សអង្គរមួយចំនួននៅសរមន្ទីរគោនេះហើយមួយប្រហែលជាមាន2ទៀតនៅសរមន្ទីរព្រះវិហារដែលគេយកខ្ចីយកទៅតាំងហូលហើយនឹងអត់សូវមានរូបអញ្ចឹងគឺយើងដឹងតិន្នន័យហ្នឹងដឹងតិន្នន័យបានមានកំណត់មួយថាចង់លើកតម្លៃគឺបានជម្រាបពីលើមកអញ្ចឹងដើម្បីយកប្រកេះទាំងអស់ហ្នឹងយកមកដាក់តឲ្យបរិមាដងខ្លួននេះយើងត្រូវសិក្សាពូប្រកែមួយធ្ងន់ណាស់ណាហើយបើយើងមើលស្ថានភាពជាក់ស្ដែងនៃរូបទាញព្រាត់ហ្នឹងគឺពុំមានលំនឹងទេត្បិតតែបានជួសជុលម្ដងហើយនៅក្នុងទសវត្ស1920ណាមានការជួសជុលដោយអភិរក្សឋានអង្គរសម័យហ្នឹងដឹកនាំដោយបារាំងប៉ុន្តែការជួសជុលពុំបានល្អអីអត់ខ្ចោះទេយើងឃើញជាក់ស្ដែងគឺថាមានការវេចវតមានកន្លែងខ្លះស្រុតកន្លែងខ្លះក៏ហែកចេញមកវិញអញ្ចឹងគម្រោងដើម្បីយកប្រកែមកដាក់ត្រូវតែពង្រឹងដងខ្លួនហើយដងខ្លួននឹងឈរនៅលើតួស្ពានអញ្ចឹងដើម្បីឲ្យថាមានលំនឹងមានសុវត្ថិភាពយើងត្រូវសិក្សាដេញតទាំងអស់បាទអញ្ចឹងពីលើដល់ក្រោមអញ្ចឹងហើយបានពួកខ្ញុំដែលមកធ្វើកំណាយនេះគឺមិនមែនថាកំណាយដើររកប្រកេះទេ
គឺយើងកំណៃមើលហៅថាស្ថានភាពរបស់គ្រឹះនៃស្ពាននឹងឬមួយផ្នែកខាងក្រោមនៃជញ្ជាំងរបស់ស្ពាននឹងតើវាមានស្ថានភាពយ៉ាងម៉េចវាខូចខាតយ៉ាងម៉េចឬមួយក៏វានៅល្អទេដើម្បីវាតម្លៃអានេះប៉ុណ្ណឹងណាប៉ុន្តែដល់ចៃដន្យដែលពួកយើងធ្វើកំណាយទៅយើងក៏បានប្រទះឃើញប្រកាសរបស់ទេវតាមួយដែលធ្លាក់កប់ចូលនឹងអានឹងជាការចៃដន្យណាប៉ុន្តែ mission សំខាន់មិនមែនរកប្រកាសនឹងទេបាទយើងអត់មានរំពឹងថាបានឃើញប៉ុន្តែជាចៃដន្យណាបាទប្រកាសនឹងនៅល្អយើងមើលទៅណាគាត់ណារៀងបាក់ច្មោះបន្តិចដោយសារកប់ដីយូរទៅប្រកាសនេះបាក់ធ្លាក់នេះនៅម្ដុំកពស់ជើងរបស់ពលករយើងឈរនឹងណាពេលនៅកន្លែងហ្នឹងហើយស្ថានភាពគឺថាអញ្ចឹងមកហើយកប់នៅក្រោមដុំថ្មបាយក្រៀមប្រហែលដុំដែរវិញយើងលើកយើងរើណាបាទកប់នេះយើងមើលស្ថានភាពនៅល្អហើយបើយើងមើលទៅម្ដុំនេះយើងក៏ឡើងទៅសិក្សាលើរូបដងខ្លួននៅនៅហ្នឹងអញ្ចឹងដល់មើលទៅយើងអាចសន្និដ្ឋានថាប្រកេះហ្នឹងរបស់ទេពណាមួយអញ្ចឹងណាដោយសារវាមានធម្មតាទេថ្មវាមានកលៈវាមានក្បាច់វាមានអីអញ្ចឹងណាអញ្ចឹងប្រកេះនេះវាត្រូវនឹងរូបទេវតាបរិបពីមុខមកគឺលេខរៀងទី23បាទយើងអាចដឹងបានអញ្ចឹងបាទបើនិយាយពីរចនាសម្ព័ន្ធយើងដឹងណាវាមានប្រអប់គ្រឹះបើយើងនិយាយពីក្រោមវិញកជីកដីទៅសំឡងបុរាណណាក៏ដូចគ្នាកជីកដីទៅធ្វើជាប្រអប់គ្រឹះហើយបានគេបំពេញខ្សាច់បាទបិញខ្សាច់ហើយបានគេរៀបកម្មចដាខ្លះ5កម្មខ្លះ7កម្មឯតាមហ្នឹងទៅណាឥឡូវហ្នឹងយើងជីកហ្នឹងដល់ទៅតបខ្សាច់ហ្នឹងហើយប៉ុន្តែវាមិនទាន់ដល់អាបាតនៃប្រអប់គ្រឹះទេយើងប្រទះឃើញថ្ម2ដុំនេះដែលរលំពីសម័យណាមកអញ្ចឹងតើយើងលើកថ្មហ្នឹងចេញបានយើងបន្តជីកទៅដល់គ្រឹះរបស់កសិណហ្នឹងបានទៀតណានៅលើខ្សាច់ដែលខ្ញុំបាននិយាយមិញគឺមានកម្មចដាកម្មចដានេះដោយសារវាមានការស្ពាននេះបើនិយាយទៅវាគ្រឹះនេះប្រហែលជាមានការជួសជុលម្ដងហើយនៅសម័យក្រោយសម័យសាងសង់មកមិនដឹងសម័យណាមួយណាប៉ិនពួកខ្ញុំគិតថាប្រហែលជាសម័យកដាលឬសម័យក្រោយអង្គរកំឡុងសតវត្សទី16ហ្នឹងប្រហែលជាមានការជួសជុលអីឡើងវិញខ្លះបាទពីព្រោះបើយើងទៅមុខបន្តិចមិនមានស្ពានមួយស្ពានថ្មមួយណាស្ពានហ្នឹងក៏ធ្វើនៅក្នុងយកថ្មពីប្រាសាទផ្សេងៗមកធ្វើនៅក្នុងសតវត្សទី16ហ្នឹងដែរអញ្ចឹងប្រហែលជាមានសកម្មភាពជួសជុលម្ដងហើយបើខ្ញុំមើលតាមលទ្ធផលដែលយើងបើកកំណាយហ្នឹងទៅណាបាទអញ្ចឹងពេលដែលគាត់ជួសជុលពង្រឹងគឺថាគាត់អត់មានប៉ះពាល់អីអ្វីដែលធ្លាក់មកអញ្ចឹងណាអញ្ចឹងបានប្រកេះហ្នឹងនៅកន្លែងហ្នឹងគាត់អត់លើកទេប្រកេះរលំមកអញ្ចឹងទៅមានថ្មបៃក្រៀមបោះអញ្ចឹងសកត់ពីលើហីទៅហើយតែគាត់គ្រាន់តែយកដីមកលុបនេះអាដីដែលយើងឃើញឡើងជំរាលមកណាបាទគាត់យកមកលុបបុកបង្ហាប់យើងជីកអត់ចុះហ្នឹងរឹងមែនទែនបាទតែប៉ុណ្្នឹងទេហើយទៅជាលទ្ធផលផ្នែកខាងក្រោមនិយាយពីអញ្ចាំងប៉ុណ្្នេះចុះមកដល់គ្រឹះអីគឺថាអ្នកជំនាញខាងផ្នែកហានិភ័យមកមើលទាំងអស់គ្នាគេសន្និដ្ឋានថាគឺមិនអីទេមិនមែនបញ្ហាទេគឺនៅរឹងមាំល្អបាទគឺថាมันមានការខូចខាតអីទេអ្វីដែលជាបញ្ហាគឺផ្នែកដែលបារាំងជួសជុលនេះបើយើងមើលទៅពីនេះឡើងទៅដល់លើនឹងគឺថាមានការបាទមានការជួសជុលដោយបារាំងក្នុងទសវត្សដែលខ្ញុំបានប្រាប់1920ជាងណាមានការជួសជុលគឺដោយសារគាត់ជួសជុលសម័យហ្នឹងប្រហែលជាมันបានល្អអញ្ចឹងទៅឥឡូវមានការខូចខាតមានកន្លែងខ្លះរំកិលចេញកន្លែងខ្លះទៅដីហូរច្រោះខ្ញុំមើលឃើញមួយកន្លែងមួយចំនួនណាមានទឹកហូរចេញមកស្អីស្អីយ៉ាងអញ្ចឹងពេញនឹងតែម្ដងມັນជាបញ្ហាបាទឥឡូវនេះតាមការទៅជែកគ្នាជាមួយខាងក្រុមហានិភ័យប្រាសាទហ្នឹងគេស្នើបើកតែមួយហ្នឹង
យើងអាចសន្និដ្ឋានបានជាទូទៅដែរណានៅផ្នែកនេះប៉ុន្តែដល់ដែលយើងទៅចែកគ្នាទៅជាមួយអ្នកជំនាញផ្សេងគឺថាបញ្ហាខាងលើចឹងហើយបានជាមានការស្នើយោបល់ថាយើងគួរតែបើកផ្នែកខាងលើមើលស្ថានភាពតើសម័យនោះបរិង្គគាត់ជួសជុលយ៉ាងម៉េចមើលពីខាងក្នុងស្ពានតែម្ដងអញ្ចឹងឥឡូវខាងហ្នឹងគឺកំពុងតែធ្វើសំណើទៅសុំគោលការណ៍ពីថ្នាក់លើដើម្បីយើងបន្តបើកកំណាយ2ទៀតនៅខាងលើដើម្បីមើលស្ថានភាពខាងក្នុងហើយនិងស្ថានភាពដែលបរិង្គជួសជុលហ្នឹងតើគាត់ប្រើសម្ភារៈអីខ្លះជួសជុលហ្នឹងណាបានជាមានការខូចខាតឡើងវិញក្លងទ្វារជ័យបើនិយាយអំពីអត្តន័យឬមួយក៏ប្រវត្តិសាស្ត្រហ្នឹងវាគិតទៅវាសំខាន់ជាងគេនៅក្នុងចំណោមខ្លងទ្វារទាំង5ហ្នឹងណាក៏ធំមានខ្លងទ្វារ5បាទខ្លងទ្វារនៅបែកខាងកើតមានខ្លងទ្វារ2ណាទី1ខ្លងទ្វារខ្មោចចំបាយ័ននៅក្នុងខ្លងទ្វារជ័យចំព្រះបរមរាជវាំងបាទផ្សាត់ភិមានអាកាសហើយនិយាយពីប្រវត្តិគឺថាមានមុននឹងក្រុងកោធំហើយមានមុននឹងយ៉ាងហោចណាស់ក៏នៅក្នុងកំឡុងសតវត្សទី10ហ្នឹងណាបាទដែលមានស្ដេចយើងប្រោរាជធានីមកពីរលួសហ្នឹងមកនៅម្ដុំកោហ្នឹងគឺថាបានចាប់ផ្ដើមបង្កើតជាទីតាំងរាជវាំងអីហើយផ្លូវនេះមានតាំងពីសម័យនោះហើយបើយើងនិយាយពីប្រវត្តិគេណាចាស់ជាងគេហើយមួយទៀតបើយើងនិយាយពីនេះគឺថាស្ថិតនៅចំពីមុខរាជវាំងតែម្ដងអញ្ចឹងមានន័យថាជាផ្លូវមួយដែលសំខាន់អញ្ចឹងបានស្ពាននេះមានការជួសជុលដែលខ្ញុំបាននិយាយមិញហ្នឹងដោយសារប្រហែលជាផ្លូវហ្នឹងវាសំខាន់ហើយបានជាមានការជួសជុលហើយរហូតដល់ធ្វើស្ពានមួយទៀតស្ពានឆ្លងកាត់ស្ទឹងគេហៅស្ពានតកែវណាដោយសារផ្លូវហ្នឹងប្រហែលជាផ្លូវដែលសំខាន់ផ្លូវដែលតាក់ទងនឹងប្រវត្តិដ៏វែងឆ្ងាយផ្លូវដែលចំព្រះបរមរាជវាំងអញ្ចឹងហើយបានជាគេធ្វើការពង្រឹងជួសជុលឲ្យបានស្អាតឲ្យសមរម្យទៅនឹងប្រវត្តិរបស់គេអញ្ចឹងណាបាទខ្ញុំបើកំណាយបានចិត្តជាប់ហ្នឹងខ្ញុំបានអញ្ជើញអ្នកជំនាញគេខាងហានិភ័យណាអ្នកដែលតាក់ទងទៅនឹងពិនិត្យពីស្ថានភាពខូចខាតគ្រោះថ្នាក់របស់រចនាសម្ព័ន្ធបុរាណខ្ញុំអញ្ជើញមកមើលទាំងអស់ជាលទ្ធផលស្របគ្នាទាំងពួកខ្ញុំបរាមជាអ្នកធ្វើកំណាយទាំងពួកគាត់ក៏យល់ថាយើងមិនគួរបើកអីណាទាំងអស់ដើម្បីតែគោលបំណងស្វែងរកប្រកេះអីទេពីព្រោះអានេះវាកាលណាវាមុំណាមើលទៅណាវាជាបច្ចេកទេសមួយដែលដូនតាយើងគាត់បានធ្វើដើម្បីទប់ជើងចាំងក្រុមអញ្ចឹងហើយបានចាំងក្រុមយើងគិតទៅប្រមាណកម្មចូលមកឃើញវាមុំហ្នឹងដោយសារដីនឹងវាទប់ណាអញ្ចឹងអត់មានផែនការបើកទាំងអស់ហ្នឹងទេយើងទុកវាប៉ុណ្ណឹងហួចទៅតើតើនឹងសំណួរថាបើកកញ្ឡូឃើញប្រកេះអីកន្លែងណាទៀតទៅ200ដូចខ្ញុំបានជម្រាបយើងបានស្រាវជ្រាវមកជំហានមុនហ្នឹងយើងដឹងណាដឹងថារូបនេះនៅទីតាំងណាទីតាំងណីហ្នឹងប្រហែលជា 70-80% ទេចឹងរូបដែលនៅក្នុងនេះបើយើងសម័យទៅថាมันមានច្រើនប្រមាណទេដោយសារយើងឃើញនៅលើគោកណានៅអភិរិយអង្គរនៅសារមន្ទីរនេះមួយចំនួននៅស្រុកក្រៅយើងឃើញបានប្រហែលជា 80% ណា